ជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះយើងមានវ៉ាន់បាទគាត់ផ្ញើមកពីខេត្តកណ្ដាលខេត្តកណ្ដាលអញ្ចឹងណាហើយវ៉ាន់នេះផ្សេងគ្នានេះប្រភេទថ្មពលឺអញ្ចឹងបងប្អូននេះបងប្អូនមើលតែយើងមើលរូបរាងខ្ញុំដឹងប្រឡាក់នេះសម្រាប់ថ្មពលឺអញ្ចឹងណាហើយអរគុណចាំនេះខ្ញុំក៏តែងតែទុកចិត្តតម្លាក់វ៉ាន់តម្លាក់ការងារឆ្លាក់អញ្ចឹងណាហើយក៏តម្លាក់លុយអ្នកកាអញ្ចឹងណាហើយទីតាំងរបស់ច្បាស់ខេត្តពោធិ៍សាត់អញ្ចឹងណាអានេះតោះយើងមកបងអានេះខ្ញុំហែកលេខទូរស័ព្ទម្ចាស់វ៉ាន់អញ្ចឹងណាអានេះលេខទូរស័ព្ទខ្ញុំបាទលេខសាប់ខ្ញុំនេះលុយចាស់វ៉ាន់ខ្ញុំឲ្យចោលមកឲ្យឃើញលេខរបស់គេយើងចេទេតញញ៉ៃគោគេអញ្ចឹងណាបាទហើយតើយើងចង់ដឹងថាក្នុងហ្នឹងមានអីគេបាទប្រភេទដូចគាត់ប្រាប់ថាប្រភេទថ្មតែអត់ដឹងថាថ្មពណ៌អីអញ្ចឹងណាតើយើងមកមើលបងប្អូនគ្នាអញ្ចឹងណាពណ៌អីតោះយើងមើលបងប្អូនគ្នាហើយទីតាំងរបស់ច្បាស់ខេត្តពោធិ៍សាត់ណាតោះយើងមកបើកបងប្អូនគ្នាថាក្នុងហ្នឹងមានអីអញ្ចឹងណាហើយអរគុណចាំតែខ្ញុំក៏តែងតែទុកចិត្តតម្លាក់វ៉ាន់តម្លាក់ការងារពណ៌នេះភាគច្រើននៅខេត្តកណ្ដាលខេត្តភ្នំពេញហ្នឹងសម្បូរក្រុងពេញហ្នឹងបាទទីក្រុងពេញហ្នឹងបងប្អូននេះអានេះប្រើថាប្រភេទត្បូងបងប្អូនណាត្បូងនេះត្បូង3គ្រាប់នេះទៅដល់នេះមកដាក់ខាងនេះមកអានេះពេលយើងអានេះក៏ឆ្លាក់ដូចជាព្រះចាញ់មាព្រះចាញ់3អង្គអញ្ចឹងណាអានេះបើจะដាក់ទឹកដូចថ្មពលឺដែរអញ្ចឹងបងប្អូនព្រោះអានេះវារឹងចង់ខ្លាំងជាងថ្មពលឺផងបាទហើយវីដេអូវាមានតែប៉ុណ្្នឹងឯងរៀបចំធ្វើរោងបាទធ្វើរោងថ្មីដើម្បីរៀបចំកន្លែងឆ្លាក់អញ្ចឹងណាបាទតែធ្វើហើយយើងឆ្លាក់ក្នុងវិញ